សម្ដេចតេជោថ្លែងថាប្រជាជន 50,000 នាក់ជិះរថយន្តក្រុងនាពេលចូលឆ្នាំប្រសិនបើបានស្គាល់គ្នាហើយរៀបការសម្ដេចនឹងមានចំណងដៃសម្រាប់កូនកំលោះកូនក្រមុំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈសារ Telegram នៅព្រឹកថ្ងៃទី20មេសា2023បានឲ្យដឹងថាប្រជាជន 50,000 នាក់ជិះរថយន្តក្រុងនាពេលចូលឆ្នាំប្រសិនបើបានស្គាល់គ្នាហើយរៀបការផ្ញើសម្បុតអញ្ជើញសម្ដេចនឹងមានចំណងដៃសម្រាប់កូនកំឡោះកូនក្រមុំសម្ដេចតេជោបានបង្ហោះសារដែលមានខ្លឹមសារយ៉ាងដូចនេះថាខ្ញុំនិយាយថាប្រជាជនប្រមាណជាង 50,000 នាក់បានជិះរថយន្តក្រុងដែលរៀបចំដោយសាលារដ្ឋធានីភ្នំពេញក្នុងពេលចូលឆ្នាំកន្លងមកនិយាយព្រឹកមិញក្នុងពិធីសម្ពោធអាគារសម្ភពនៃមន្ទីរពេទ្យកុមារជាតិពេលនោះខ្ញុំបានលើកឡើងថាប្រជាជនបានស្គាល់គ្នាលើឡានក្រុងនឹងដែលអាចមានកំឡោះមានក្រមុំស្គាល់គ្នាផងដែរនឹងប្រសិនបើរៀបការសូមប្រាប់ខ្ញុំផងដើម្បីជាចំណងដៃសម្រាប់កូនកំឡោះកូនក្រមុំទាំងឡាយដែលស្គាល់គ្នាលើឡានក្រុងសូមស្ដាប់បទចន្ទរះលើរថយន្តក្រុងចំហាយសប្បាយនៅសល់ពីចូលឆ្នាំជាមួយសមិទ្ធផលថ្មីក្នុងឆ្នាំថ្មី